ប្រវត្តិប្រាសាទនិព្វ័នមានទីតាំងស្ថិតនៅភូមិលៀងដៃឃុំលៀងដៃស្រុកអង្គរធំខេត្តសៀមរាបប្រាសាទនិព្វ័នត្រូវបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7នាឆ្នាំ1650ដើម្បីឧទ្ទិសថ្វាយព្រះពុទ្ធសាសនាមហាយានប្រាសាទនេះត្រូវបានគេសាងសង់នៅលើកោះទំហំ350ម៉ែត្របួនជ្រុង ដែលមានស្រាប់សំទឹកបរិសុទ្ធ8ដោយរៀបចំឲ្យមានជាសញ្ញាលេខបូកដែលជានិមិត្តសញ្ញាមន្ទីរពេទ្យមានរូបចម្លាក់ទាំង4ទិសសម្រាប់ជាតំណាងឲ្យធាតុទាំង4គឺរួមមានធាតុដីតំណាងដោយរូបចម្លាក់ក្បាលមនុស្សស្ថិតនៅទិសខាងកើតធាតុភ្លើងតំណាងដោយរូបចម្លាក់ក្បាលតោស្ថិតនៅទិសខាងត្បូងធាតុខ្យល់តំណាងឲ្យរូបចម្លាក់ក្បាលសេះស្ថិតនៅទិសខាងលិច ធាតុទឹកតំណាងដោយរូបចម្លាក់ក្បាលដំរីស្ថិតនៅទិសខាងជើងរូបកាយនៃសត្វលោកសំឡើងដោយធាតុ4គឺធាតុដីធាតុភ្លើងធាតុខ្យល់ធាតុទឹកហើយសត្វលោកដែលមានជំងឺតែងតែបាត់បង់នៅធាតុណាមួយនៃធាតុទាំង4នៅពេលដែលគេពិនិត្យឃើញថាអ្នកជំងឺខ្វះធាតុណាមួយនៃធាតុទាំង4គេតម្រូវឲ្យអ្នកជំងឺទាំងនោះ ទៅទទួលការព្យាបាលជំងឺសំស្របទៅតាមធាតុនៃទិសទាំង4គេពិនិត្យឃើញមានចម្លាក់សេះមួយក្បាលដែលមានមនុស្សជាច្រើនឡោមព័ទ្ធមានរឿងនិទានមួយដំណាលថាមានវងមនុស្សប្រុសមួយក្រុមបានជិះសំពៅឆ្លងកាត់មហាសាគរហើយបានជួបនឹងយក្ខិនីអំណាចមួយវាបានបង្កឲ្យមានព្យុះភ្លៀងធ្វើឲ្យសំពៅនោះលិចលង់នេះសំពៅមានឈ្មោះសេមហៈ ក៏បានបន់ស្រន់អស់ទេវតាឲ្យជួយដោយសារបារមីព្រះពោធិសត្វលោកេហ្វរៈព្រះអង្គបានប្រមើឃើញមនុស្សកំពុងជួបភ័យមហន្តរាយពេលនោះទ្រង់ក៏បានប្រើឲ្យរាជអាមាត្យមួយអង្គក្លាយជាសេះបោហៈទៅជួយអ្នកលិចលង់សំពៅនោះអ្នកលិចលង់ទាំងឡាយក៏បានតោងជើងនិងកន្ទុយសេះ ហើយសេះនោះក៏បាននាំពួកគេឲ្យដោះត្រោយបានសុកសានទៅការធ្វើកំឡាយប្រាសាទនិព្វ័នត្រូវបានគេស្គាល់តាំងពីការសិក្សាស្រាវជ្រាវស្ថាបត្យកម្មកម្ពុជាមកគឺនៅមុនឆ្នាំ1806ប៉ុន្តែត្រូវបានកាប់ឆ្ការយកព្រៃចេញពីប្រាសាទនៅឆ្នាំ1876ដល់ឆ្នាំ1876 បន្ទាប់មកត្រូវបានសម្អាតនិងរៀបចំគុំថ្មឡើងវិញដោយលោកម៉ាឆែលនៅក្នុងឆ្នាំ1922ដល់ឆ្នាំ1934និងលោកក្លាសពីឆ្នាំ1938ដល់ឆ្នាំ1939កាលពីមុនមានដើមជ្រៃធំមួយដើមដុះព័ទ្ធជុំវិញប្រាង្គកណ្ដាល ប៉ុន្តែត្រូវបានខ្យល់បក់វាបំផ្លាញឲ្យដួលនៅក្នុងឆ្នាំ1935នៅឆ្នាំ1906លោកលីណេដឺក្លាសងយ៉ាបាននិយាយថាមានតែរូបចម្លាក់ពីរប៉ុណ្ណោះដែលប្រទេសឃើញនៅទីនោះគឺក្បាលមនុស្សនៅបន្ទប់ខាងកើតក្បាលដំរីនៅបន្ទប់ខាងជើង ប៉ុន្តែរូបក្បាលសេះត្រូវបានរកឃើញដោយលោកមើលក្រេណេមនៅខែឧសភាឆ្នាំ1912រីឯក្បាលតោត្រូវបានរកឃើញនៅក្នុងឆ្នាំ1922ដោយលោកម៉ាឆែលហើយធ្វើកំឡាយនាំឲ្យលោករកឃើញរូបមួយទៀតគឺរូបព្រះពោធិសត្វលោកហ្វរៈលក្ខណៈទូទៅប្រាសាទនិព្វ័នមានឈ្មោះដើម ប្រាសាទរីជស្រីត្រូវបានកសាងនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7នៃចុងសតវត្សទី12ប៉ុន្តែគេស្គាល់ជាទូទៅថាប្រាសាទនិព្វ័នតាមការបកស្រាយអំពីស្រះទឹកនិងប្រាសាទជាធាតុផ្ដុំគ្នានៅប្រាសាទនិព្វ័នបានបង្ហាញយ៉ាងច្បាស់នៅក្នុងសិលាចារឹក ជាភាសាសំស្ក្រឹតនៃប្រាសាទព្រះខន្ធាប្រាសាទនិព្វ័នជាកោះដ៏ប្រសើរឧត្តុង្គឧត្តមនិងមានសុភ័ណភាពដោយសារតែស្រះសម្រាប់ដោះលាងចម្រះកាយសាសនិតដែលបានមកដល់ទីនេះហើយប្រើប្រាស់នៅទូកសម្រាប់ចម្លងមហាសាគរនៃជីវិតនៅក្នុងផ្នែកមួយនៃអត្ថបទរបស់លោកជីវតក្វាន់
Bán ở đằng thà, nơi tức hành chướng, cầm phành, nơi cờ trong ngày bảo mạng prám lý. Miết bảo sát mi riêng buôn trống, nơi miết bần tốc thamo chỉ tràn rời. Hơi nơi khăn ông nú, kê khơi miên rù bẹp bột tà mía, rút xăng tà mía, rút đầm rầy, rút táo, rút xe. Nâng bật thọ đợt tay xanh xanh tiết để thua ông bì sổ án tràn ất kẻ rần đi. Bảo sát nệ bổ án, trao ban sang xong ông bì thamo phụ. Sách nơi trong quần đà bà rai kháng chướng, chmù, chơi tạ đạt, rư viên, rít chợt đạ. Bà rai ní, miên tầm hùm, bây bọn pram rời mát, con nông pram buôn rời mát. Sắp ngày, miên plơ chanh châu nơi tức kháng chướng. Sẽ la trà rực. Tám sẽ la trà rực lễ khế pram buôn rời pram bầy, bà sát nếp bọn, miên chmù đàm thà rít rầy. Chiếp phía xa bà lấy, rư xong mặc rớt. Đại mất bị bía, rít bốc rầy. Miên này thả, vật thợ chìa ống, rập bọt đạch. Đại trao bàn sắp bà nà, nơi trong sát vật tì đập bí, khăn ông rê chì ca bạch chê vrà mạnh tì bàm bì.